បាទជម្រាបសួរអស់លោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពប្រាប់អានជួបគ្នាទៀតនៅក្នុងនេតិសភៅខ្មែរដែលកាលពីថ្ងៃមុនខ្ញុំអានរឿងចរិតខ្មែររបស់លោកប៊ុនច័ន្ទមលដល់ត្រង់នេះបាទលោកសឹងលោកថាញ់ប្រាប់ពួកកសែថាអ្នកដែលប្រាថ្នាជីវិតលោកជាអ្នកធ្លាប់ធ្វើទាហានមិនមែនសត្រូវក្រៅទេគឺសត្រូវក្នុងតែម្ដងលោកថាលោកអេតខ្លាចស្លាប់ទេព្រោះជីវិតលោកលោកយកមកឲ្យខ្មែរប្រើហើយបើមានគេបំពេញចិត្តនឹងលោកគេចង់បំបត្តិលោកក៏មិនដឹងជានឹងគិតធ្វើម្ដេចផ្សងទៅចុះស្លាប់ក៏ស្លាប់ទៅមែនលោកសឹងអូថាញ់ជាមនុស្សនយោបាយតាំងតពីឆ្នាំ1930ធ្លាប់ចោលស្រុកចោលស្រែចោលម៉ែចោលឪធ្លាប់ចាប់គុកច្រវាក់ធ្លាប់នៅព្រៃស៊ីអត់ស៊ីឃ្លានធ្លាប់ត្រូវគេជេរតាមវិទ្យុយ៉ាងចាស់ដែរកាលពីឆ្នាំ1963តាក្បត់ជាតិលោកតើបតែបានអើតក្បាលមកចិនស្រុកខ្មែរក្រោយព្រឹត្តិការណ៍18មីនាក៏ស្រាប់តែរងគ្រោះអាក្រក់ទៀតមករងថ្មបាក់ត្រូវកូនសិស្សជេរពេញមេឃកាលពីខែមេសាហើយមិនទាន់បានស្ងប់ផងក៏ស្រាប់តែមកបិះស្លាប់បែបធូលហុយយ៉ាងនេះទៅទៀតគេទៅដូចជាអសូរលោកដែរនេះសំដីអ្នកត្រេរិះគេពោលហើយក៏ទៅទៀតនេះគឺជាភាកបន្តចំណែកខ្ញុំភ្ញាក់ធ្លាក់ទឹកចិត្តថាអោអ្នកនយោបាយខ្មែរបើលេងឡើងសិតតែប្រាថ្នាបំបត្តិស្រមោលគ្នាអីចឹងតើថ្ងៃណាឡើយនឹងបានថ្កុំថ្កើងអោបើមិនបានថ្កុំថ្កើងទេក៏ហីទៅចុះអាណិតតែកុំឲ្យរឹតតែអោនថយទៅទៀតនោះការកាប់សម្រាប់គ្នានេះមុខគួរឲ្យស្ដាយណាស់រាប់ឈ្មោះមើលអ្នកចេះដឹងខ្មែរយើងមានប៉ុន្មានអ្នកបើរវល់តែលោបកាប់សម្រាប់គ្នាអីចឹងចុងចប់វានៅសល់អ្វីមាននរណាដឹកនាំនរណាបើយើងមិនពេញចិត្តនឹងលោកសឹងអុកថាញ់ទេលោកសឹងអុកថាញ់ចេះខ្មែរដែរតើមិនមាននិយាយប្រាប់ឲ្យត្រង់ទៅម្យ៉ាងទៀតលោកសឹងអុកថាញ់នេះកើតមកដើម្បីបង្ក្រប់កិច្ចដែលថាត្រូវបង្កើតឲ្យមានស្ថាប័នជាតិគ្រប់សពតិតាចាប់ហើយកាត់ឈប់កាត់មានក្រាញចង់ដឹកនាំឯណាមិនក៏មិនចាំមើលកាត់សិនប៉ុន្តែចរិតខ្មែរយើងអាធ្វើម៉េចបើវាអីចឹងពីកំណើតមកហើយនោះកែពុំបានខ្ញុំមិនដឹងជាឈ្មោះណានៅក្នុងក្រុមណាទេដែលប្រងសម្រាប់លោកសឹងអុកថាញ់នោះប៉ុន្តែខ្ញុំជឿថាអ្នកនោះក៏គឺជាខ្មែរដែរថ្ងៃទី3កញ្ញា1972បោះឆ្នោតជ្រើសរើសសភាជាតិថ្ងៃទី17កញ្ញា1972បោះឆ្នោតជ្រើសរើសប្រធានសភាពេលទាំងនោះបានប្រព្រឹត្តទៅដោយស្រួលលុះដល់ចូលមកខែតុលា1972មានការកាត់សម្គាល់មួយទៀតគឺនៅថ្ងៃទី14ដុល្លារ1972គណៈរដ្ឋមន្ត្រីរបស់លោកសឹងអុកថាញ់តាំងឡើងដោយក្រឹតលេខ 187/72 PRK ថ្ងៃទី
ថ្ងៃ21មីនា1972បានដាក់ពាក្យសុំលាលែងចំពោះលោកសេនាប្រមុខលន់ណុលលោកសេនាប្រមុខប្រធានាធិបតីបានចាត់ឲ្យលោកហងធុនហៈអគ្គលេខាធិការគណៈបកសង្គមសាធារណរដ្ឋឲ្យរៀបចំគណៈរដ្ឋមន្ត្រីថ្មីគណៈរដ្ឋមន្ត្រីថ្មីកើតឡើងដោយក្រឹត្យលេខ785/72 PAK ចុះថ្ងៃ15 ដុល្លារ 1972មានទេសរដ្ឋមន្ត្រី4រូបរដ្ឋមន្ត្រីថ្មី11រូបនិងរដ្ឋលេខាធិការ5រូបថ្ងៃ17 ដុល្លារគណៈរដ្ឋមន្ត្រីថ្មីបានបង្ហាញខ្លួនចំពោះសហសភាហើយទាំងអស់គ្នាចាប់ធ្វើការតទៅដោយមានសង្ឃឹមថាបានចម្រើនស្រុកទេសរុបក្នុងឆ្នាំ1972យើងបែកបាក់គ្នាយ៉ាងខ្លាំងហើយផ្លូវជាតិលេខ1ពីអ្នកលឿងទៅស្វាយរៀងយើងទៅលេងរួចទីខេត្តទីក្រុងរួញចូលក្នុងបន្តិចម្ដងបន្តិចម្ដងយើងចូលមកក្នុងឆ្នាំ1973យើងរាល់គ្នាជឿថាប្រហែលជាយើងឆ្អែតឆ្អន់នឹងរឿងប្រទុសរាយជេរគ្នាបាតុកម្មកូនកម្មស្អីទៀតហើយប៉ុន្តែចាំមើលថ្ងៃទី27 មករា 1973អាមេរិកកាំងនិងយួនខាងជើងចុះហត្ថលេខាឈប់ច្បាំងនៅយួនខាងត្បូងលោកសេនាប្រមុខខ្មែរបញ្ជាឲ្យទាហាននៅក្នុងបន្ទាយទុកឱកាសឲ្យយួនខាងជើងដកទ័ពទៅស្រួលស្រួលចេញទៅវិញយើងមានពលិសង្ឃឹមប៉ុន្តែស្រាប់តែព្រឹបព្រឹបពួកព្រៃកន្ទ្រឹបពួកព្រៃកន្ទ្រឹបទ័ពរដ្ឋាភិបាលស្ទើរគ្រប់កន្លែងធ្វើឲ្យស្លាប់ខ្មែរក្មេងចាស់ធ្វេលើសដើមខាងនេះក្របបែកខាងនោះផ្តក់ចូលបោកគ្នាទៅម៉ត់ម៉ត់ទាំងភូមិនរណាបាញ់នរណាឈ្នះឆ្លើយថាខ្មែរចាញ់ទាំងអស់គ្នានេះរឿងច្បាំងឯរឿងកិច្ចការរដ្ឋវិញលោកកុងសៃកិច្ចការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតម្រូវឲ្យឡើងថ្លៃប្រេងឥន្ធនៈក៏ដូចជាដាស់អាគមចិនតម្លើងថ្លៃអីវ៉ាន់គ្រប់ជំពូកព្រឹបព្រឹបដោយទឹកចាល់ទំនប់បុគ្គលិកសិក្សាខ្មែរអត់ត្រាំពំបានក៏ផ្ដើមធ្វើកូនដកម្មថ្ងៃ10ខែ2ឆ្នាំ73ក៏គ្រឹកឡើងគ្រូបង្រៀនឈប់បង្រៀនសិស្សព្រោះបញ្ហាប្រកួតនឹងទំនិញឡើងថ្លៃក្នុងថ្ងៃទី23កុម្ភៈម៉ោង8កន្លះព្រឹកនៅមហាវិទ្យាល័យកុកោសលគណៈកម្មការចម្រុះតំណាងគ្រប់ក្របខណ្ឌបុគ្គលិកសិក្សាខ្មែរដែលមានលោកសេងប៊ុនធនជាប្រធាននិងមានគ្រូបង្រៀនប្រមាណ400នាក់រួមផងបានធ្វើសន្និសីទសារព័ត៌មានស្ដីអំពីគោលបំណងដ៏ពិតប្រាកដនៃកូតកម្មរបស់បុគ្គលិកសិក្សាខ្មែរលោកសេងប៊ុនធនប្រកាសថាបុគ្គលិកសិក្សាធ្វើកូតកម្មនេះដោយសារក្រពះដែលប្រទាំងប្រទើសនឹងរឿងឡើងថ្លៃទំនិញគ្រប់សារពើបរដ្ឋាភិបាលមិនដោះស្រាយទេកូនកម្មនឹងបន្តទៅទៀតរឿងកូនកម្មបានលាតវែងតទៅអ្នកខ្លះកាន់ជើងថាគ្រូធ្វើនេះត្រូវព្រោះថាប្រយោជន៍រួមត្រូវតែទៀមទាអ្នកខ្លះថាពួកលោកគ្រូអ្នកគ្រូធ្វើនេះមិនសមព្រោះបើទៀមទាផងបង្រៀនសិស្សផងទៅវាមិនលែងទម្លាក់ការចោលទុកឲ្យកូនខ្មែរគ្មានវិជ្ជាព្រោះរឿងទៀមទានោះវាមិនស្លាប់ហើយឬកូនខ្មែរភៀសពីប្រៃកូនអ្នកក្ររហេមរហាមកូនគេកូនឯងដែលគ្មានប្រាក់កាសនឹងជួលសាលារៀននោះវាមិននៅតែខ្វាក់ពពើមទៅហើយជាមួយគ្នានឹងកូនយើងរិលគ្នានៅផ្ទះ
នៅលីសេដេកាគេបង្រៀនកក្រឹករួចកូនចៅទៅកែចិនធំធំអ្នកធំធំគេមានគ្រូបង្រៀនដល់ផ្ទះខ្លះសុំទៅរៀនរហូតបរទេសពួកអស់នោះចេះដឹងត្រឡប់មកវិញចវាយយើងទៀតទៅណាវាលបែងនៅថ្ងៃអាទិត្យទី4មីនា1973នៅសាលមហោស្រពទន្លេបាសាក់មានបើកសម័យប្រជុំមួយពិភាក្សាស្តីពីបញ្ហាទំនិញឡើងថ្លៃនោះឆ្លើយតបនឹងកូដកម្មបុគ្គលិកសិក្សាអស់លោកអ្នកធំមានលោកលុននុនអ៊ីតធុយសាផុនសារ៉ាស៊ីថាច់ជាកៅមង្គ្រីលងបុតាស៊ុំឈុំនិយាយទៅនិយាយមកគ្មានដំណោះស្រាយអ្វីនាំឲ្យកក់ក្តៅសោះឡើយហើយដែលនាំឲ្យលោកលុននុនក្តៅក្រហមមុខនោះគឺមានគ្រូបង្រៀនម្នាក់ចោទលោកថាលោកមាន92លានដុល្លារ US ផ្ញើនៅបាំងស្វីសហឺស្ដាប់ទៅឈឺក្បាលរឿងនេះមិនទាន់ចប់ផងលិចរឿងលោកផ្កាយមួយអ៊ុងញ៉ោចចវាយខេតកំពតផ្ទះកំភ្លៀងលោកគ្រូកងលីមមកទៀតគ្រូក៏រំជួលឡើងទៀតលោកអភិបាលក្រុងយើងយល់ថាបែបមិនស្រួលក៏ធ្វើដីកាក្រុងថ្ងៃ14មីនា1973ហាមប្រាមមិនឲ្យធ្វើបាតុកម្មផ្ដេសផ្ដាសប៉ុន្តែមានប្រសិទ្ធភាពឯណាថ្ងៃទី17មីនា1973មានមីទីងគ្រូបង្រៀនកូក្រឹកកូក្រេងនៅមហាវិទ្យាល័យគរុកោសលមានបដាជាច្រើនប្រឆាំងនឹងរដ្ឋាភិបាលដូចជាថាអ្នកដឹកនាំល្មមអំណាចបូកនឹងខ្វះសមត្ថភាពស្មើនឹងកប់ខ្លួនឯងជាដើមម៉ោង11ជិតឈប់ប្រជុំទៅហើយក៏ស្រាប់តែក្តាំងស្លាប់ពីរនាក់របួសច្រើនអ្នកផ្ទុះក្របបែកហើយព្រឹត្តិការណ៍ធំបំផុតស្ទើរក្រឡាប់ផែនដីក្នុងថ្ងៃដដែលនោះគឺវេលាម៉ោង1កន្លះថ្ងៃត្រង់ស្រាប់តែក្តាំងក្តាំងពីរគ្រាប់ក្បែររបងវិមានសាធារណរដ្ឋចំការមូនយន្តហោះ T28 បើកបរដោយឈ្មោះសពុត្រាដែលថាត្រូវជាអតីតស្វាមីនាងបទុមបុប្ផាបានទម្លាក់ក្របបែកនេះសម្ដៅលោកប្រធានាធិបតីលន់ណុលដែលវេលានោះក៏មានប្រជុំគណៈរដ្ឋមន្ត្រីផងក្នុងថ្ងៃនោះមានការបន្តបន្តជាប់ជាប់គ្នាបន្ទាប់ពីទម្លាក់ក្របបែកនេះព្រៀមលោកប្រធានាធិបតីលន់ណុលថ្លែងសារប្រាប់រាសឲ្យរួបរួមគ្នារួចលោកក៏ថ្លែងប្រកាសភាពអាសន្នប្រទេសជាតិស្ថិតក្នុងភ័យអន្តរាយលោកកំរិតរដ្ឋមន្ត្រីឃោសនាការថ្លែងអំពីវិធានការការពារឲ្យរាសនៅឲ្យស្ងៀមកុំភ្ញាក់ផ្អើលលោកថោងលឹមហួងធ្វើសន្និសីទកាសែតឲ្យបំរាមគោចរប្រកាសពីម៉ោង21ដល់ម៉ោង5ភ្លឺព្រឹត្តិការណ៍ច្រើនស្អិសរកកតមិនតាន់បន្ទាប់មកមានការចាប់ពពួកស្ដាច់ឃុំមួយកន្លែងបន្ទាប់មកខ្មែរយើងក៏ហៅកប៉ាល់ហោះអាមេរិកាំងឲ្យចូលមកជួយទម្លាក់ក្របបែកនៅជុំវិញរដ្ឋធានីភ្នំពេញតែម្ដងព្រោះពេលនោះយួននឹងខ្មែរខាងមកខាងទៀតចូលមកកាន់តែគៀកនឹងក្រុងភ្នំពេញណាស់ទៅហើយដូចជាអរិយស័ក្តិនេះជាដើមប៉ុន្តែបែបធូរបន្តិចមកវិញថ្ងៃទី17មេសា1973លោកលន់ណុលថ្លែងសារជម្រាបរាសអំពីចំណងនិងបំណងរបស់លោកក្នុងការបង្កើតក្រុមប្រឹក្សាជាន់ខ្ពស់ខាងនយោបាយមួយអង់ណូកុងសេយ៍ប៉ូលីទិកសម្រាប់កាន់កាប់ការដឹកនាំរួមគ្នាចំពោះបញ្ហាធំធំរបស់ជាតិស្ដាប់ពាក្យនេះសហសភាពេលប្រជុំពេញអង្គជាសមាជសភាក្នុងសម័យប្រជុំវិសាមញ្ញនៅថ្ងៃច័ន្ទទី23មេសា1973
សម្រាប់ចិត្តគមត្រូវមើងម៉ាត់នៅគណិតពង្រីកមូលដ្ឋាននយោបាយនេះហើយដើម្បីអនុវត្តនៅកម្មវិធីនេះរដ្ឋាភិបាលពិសេសបានត្រូវអនុញ្ញាតឲ្យចាត់វិធានការតាមបញ្ញត្តិក្នុងរយៈ3ខែថ្ងៃ24មេសា1973លោកលន់ណុលថ្លែងសារជម្រាបខ្មែរអំពីសមាជិកភាពឧត្តមក្រុមប្រឹក្សានយោបាយ1ផ្អាកសម័យប្រជុំនៃសភាជាតិនិងព្រឹទ្ធសភាសម្រាប់រយៈពេល6ខែ2បង្កើតគណៈកម្មាធិការមួយមានឈ្មោះថាឧត្តមក្រុមប្រឹក្សានយោបាយដែលមានភារៈជួយលោកប្រធានាធិបតីនៃសាធារណរដ្ឋក្នុងកិច្ចការដឹកនាំប្រទេសជាតិអលូននីមមានស្ដាប់ជាទីគោរពរាប់អានសូមស្រេះអំណានសភៅរឿងចរិតខ្មែរតែត្រឹមនេះសិនបាទចាំថ្ងៃក្រោយនឹងបន្តអានវគ្គនេះតទៅទៀតសម្រាប់ថ្ងៃនេះសូមអរគុណនិងជម្រាបលាបាទ chiến khăm ai cất nó lư đây khăm ai nhưng trường không thay chiến nói bàn rung rừng khi chung chiến nhưng bàn cũng cầm đủ ta tới dưỡng trên khai riêng xa cuồng bay khăm ai luôn nắp ra tên nà chưa cùng lịch thả xuống cất bóng chi khăm ai khăm ai bỏ tên khi mong quang hoài hoài khăm ai nắp khăm ai bay xám kỳ liền ngay ba
ជនជាតិណាគូ